เรื่องដើមកำเนิดព្រះតេមិយជំពូកទី1និទានខាងដើមធម្មទេសនាដែលមានបទបាលីថាមេបណ្ឌិតយ៉ាងវិភាវយៈជាដើមនេះគឺព្រះសម្មាសម្ពុទ្ធកាលព្រះអង្គគង់នៅក្នុងវត្តចេតពុនបានសម្ដែងប្រារព្ធអំពីនេក្ខមបារមីការសាងភ្នោះក្នុងអតីតកាលរបស់ព្រះអង្គមានសេចក្តីពិស្ដារថាក្នុងថ្ងៃមួយភិក្ខុទាំងឡាយកំពុងប្រជុំគ្នាក្នុងធម្មសភាបានពោលសរសើរនៅនេក្ខមរបស់ព្រះពុទ្ធអង្គព្រះអង្គទ្រង់ពុទ្ធដំណើរយាងមកហើយបានត្រាស់សួរភិក្ខុទាំងឡាយនោះថាមនាលភិក្ខុទាំងឡាយពួកអ្នកប្រជុំគ្នានិយាយអំពីអ្វីក្រោយពីព្រះពុទ្ធអង្គទ្រង់ព្រះសណ្ដាប់នៅពាក្យរបស់ភិក្ខុទាំងឡាយក្រាបទូលហើយព្រះអង្គទ្រង់ត្រាស់បន្តថាមនាលភិក្ខុទាំងឡាយក្នុងកំណើតនេះតថាគតមានបារមីគ្រប់គ្រាន់មានញាណចាស់ក្លាហើយលះបង់នៅរាជសម្បត្តិចេញសាងភ្នោះក្នុងពេលនេះមិនមែនជារឿងអស្ចារ្យទេក្នុងអតីតជាតិដែលតថាគតមានបារមីនៅមិនតាន់គ្រប់គ្រាន់មានញាណនៅមិនតាន់ចាស់ក្លាតថាគតក៏ធ្លាប់លះបង់រាជសម្បត្តិចេញទៅសាងភ្នោះនោះទៅជារឿងអស្ចារ្យព្រះពុទ្ធអង្គទ្រង់ត្រាស់ត្រឹមតែប៉ុណ្ណេះព្រះអង្គក៏គង់នៅស្ងៀមភិក្ខុទាំងឡាយក្រាបទូលអារាធនានិមន្តព្រះអង្គសម្ដែងរឿងពីអតីតនោះព្រះអង្គក៏ទ្រង់លើកយកអតីតនិទានមកសម្ដែងដូចតទៅនេះពិធីបួងសួងសុំបុត្រក្នុងអតីតកាលមានស្ដេចមួយអង្គព្រះនាមថាកោសិរាជទ្រង់បានអភិសេកគ្រងរាជសម្បត្តិក្នុងរាជធានីពារាណសីនៃដែនដីកាសីស្ដេចអង្គនោះមានស្រីស្នំចំនួន 16,000 នាក់បណ្ដាស្នំទាំងនោះពុំមានស្នំណាម្នាក់មានបុត្រឬធីតាទេអាណាប្រជានុរាស្ត្រទាំងឡាយដឹងថាស្ដេចរបស់ខ្លួនមិនមានបុត្រសូម្បីតែមួយអង្គដើម្បីស្នងរាជដូច្នេះទើបប្រជានុរាស្ត្រមកជួបជុំគ្នាក្នុងព្រះលានលួងទូលអង្វរសូមព្រះរាជាយ៉ាងនេះថាបបិទ្ធព្រះសម្មាទិទេពសូមទ្រង់ធ្វើពិធីបួងសួងបន់សរណសុំបុត្រព្រះមហាក្សត្រទ្រង់ព្រះសណ្ដាប់នៅសេចក្តីអង្វរករបស់ពួកអាណាប្រជានុរាស្ត្រហើយទ្រង់មានព្រះរាជឱង្ការបង្គាប់អស់ស្នំទាំង 16,000 នាក់នោះថាចូលនាងគ្រប់គ្នាធ្វើពិធីបន់ស្រន់សុំបុត្រចុះស្រីស្នំទាំងនោះនាំគ្នារៀបចំពលិកាសម្បូងសង្រោងដល់ទេវតាគ្រប់ទិសទីមានទេវតានៅឋានព្រះច័ន្ទជាដើមហើយតាំងសេចក្តីប្រាថ្នាសុំបុត្រទោះបីរៀបចំធ្វើយ៉ាងនេះហើយក្តីក៏ពុំមានស្នំណាម្នាក់មានបុត្រឬធីតាឡើយចំណែកព្រះអគ្គមហេសីរបស់ព្រះបាទកាសិរាជជាបុត្រីនៃស្ដេចដែនមត្តៈមានព្រះនាមថាចន្ទាទេវីព្រះនាងជាអគ្គមហេសីមានសិលបរិសុទ្ធព្រះរាជាបានត្រាស់ថាមហេសីអូនចូលម្ចាស់អូនបួងសួងសុំបុត្រនឹងគេដែរចុះព្រះនាងចន្ទាទេវីបានសមាទានអបោសិទ្ធសិលក្នុងថ្ងៃពេញបរមីរួចហើយផ្ទុំលើក្រឡាព្រះបន្ទុំសំងំនឹករំពៃដល់សិលរបស់ខ្លួនធ្វើសត្យាធិដ្ឋានក្នុងហរតីថាប្រសិនបើខ្ញុំមានសិលបរិសុទ្ធមិនពព្រោះពពាលទេដោយសច្ចៈនេះសូមឲ្យខ្ញុំមានបុត្រដូចក្តីប្រាថ្នាកំណើតព្រះបរមពោធិសត្វនិងទេវបុត្រ500អង្គដោយដាច់ជានុភាពនៃសិលរបស់ព្រះនាងចន្ទាទេវីបណ្ដាលឲ្យឋានរបស់សកទេវរាជមានអាការៈក្តៅឈួលឡើងស្ដេចសករំពឹងមើលទៅបានជ្រាបនៅស្ថានភាពនោះថាព្រះនាងចន្ទាទេវីកំពុងប្រាថ្នាសូមបុត្រណាស់ហើយចុះអញនឹងប្រទានបុត្រមួយអង្គដល់ព្រះនាងដូច្នេះហើយទ្រង់ជ្រើសរើសទេវបុត្រអង្គណាដែលស័ក្តិសមមកកើតជាបុត្ររបស់ព្រះនាងក៏បានឃើញតួអង្គព្រះពោធិសត្វក្នុងសម័យកាលនោះព្រះពោធិសត្វនៃយើងធ្លាប់ឡើងគ្រងរាជ្យក្នុងនគរពារាណសីបាន20ឆ្នាំក្រោយពេលសោយទីបង្គត់ចយុទ្ធចាអត្តភាពនោះ
ទ្រង់ក៏បានទៅកើតក្នុងឧសតនរករងទុកអស់80000ឆ្នាំទើបរួចពីនរកនោះហើយបានទៅកើតជាទេវបុត្រក្នុងភពតាវតឹងដែលគ្រប់គ្រងដោយស្ដេចសកៈនេះព្រះពោធិសត្វបានអធិដ្ឋានក្នុងប្រតិថាអញនឹងនៅក្នុងឋានតាវតឹងនេះដរាបអស់ជនមាយុលុះជាយុទ្ធចាអត្តភាពនេះហើយអញនឹងទៅកាន់ទេវលោកជន់លើទៀតគប់ជួនពេលនោះស្ដេចសកៈយាងទៅកាន់សំណាក់របស់ព្រះពោធិសត្វហើយមានព្រះរាជអង្ការអញ្ជើញថាណែអ្នកនិរតុកអើយប្រសិនបើលោកចុះទៅកើតក្នុងឋានមនុស្សវិញលោកនឹងមានឱកាសដើម្បីបំពេញបារមីបានបរិបូរណ៍រីឯសេចក្តីចម្រើនក៏នឹងកើតមានដល់មហាជននោះណព្រះនាងចន្ទាទេវីជាអគ្គមហេសីរបស់ព្រះបាទកាសិរាជកំពុងតែប្រាថ្នាសុំបុត្រសូមលោកអញ្ជើញទៅកើតជាបុត្ររបស់ព្រះនាងបន្ទាប់ពីអញ្ជើញព្រះពោធិសត្វហើយស្ដេចសកៈបានទៅអញ្ជើញទេវបុត្រ500អង្គផ្សេងទៀតដែលនឹងត្រូវជាយុទ្ធដំណាលគ្នានឹងពោធិសត្វរួចទ្រង់វិលមកសំណាក់របស់ព្រះអង្គវិញចំណែកព្រះពោធិសត្វបានយល់ស្របតាមការអញ្ជើញរបស់ស្ដេចសកៈលោកក៏បានជាយុទ្ធចាកទេវលោកដំណាលគ្នានឹងទេវបុត្រ500អង្គនោះព្រះពោធិសត្វបានចាប់បដិសន្ធិក្នុងផ្ទៃរបស់ព្រះនាងចន្ទាទេវីរីឯទេវបុត្រទាំង500អង្គចាប់បដិសន្ធិក្នុងផ្ទៃរបស់ភរិយាអាមាត្យទាំង500នាក់